ពីណា11មិនមែនពេញទេណា11ទៅដល់ខែ6កាយយើងធ្វើឯកសារឲ្យបានត្រឹមត្រង់ម្ដងមកបាទទៅបាទគ្រប់គ្រងដើម្បីយើងត្រៀមទៅតម្រង់កម្ពុជាប្រទីបតុងនេះត្រីដងមានឯកសារខ្លះខកគេទៅត្រឡប់មកវិញអញ្ចឹងហើយទៅតាមសុំពិចារណាមុនដល់ទៀតណាចាចោលពិសេសដល់បងប្អូនហ្នឹងទាំងមិនចេះអីមិនចេះអីថាធ្វើមកណាចេះតែដាក់មកជួយគ្នាណាជួយគ្នាហើយខ្ញុំបាទហ្នឹងក៏មិនធានាដែរបាទឃើញត្រង់ហើយបាទឃើញត្រង់ហើយខ្ញុំក៏មិនមានដូចថាមិនមានកម្លាំងពលំអីដើម្បីនឹងជួយណែចូលជាក្រុមប្រឹក្សាគុំទេប៉ុន្តែទោះបីយ៉ាងណាក៏ខ្ញុំចេះតែអូសទាញមួយបងមួយយើងបងប្អូនយើងហ្នឹងណាតែមានកម្លាំងពេញតែមានដូចថាចំណេះដឹងពួកអីចឹងក៏បានដែរបាទបាទអញ្ជើញចូលមកចេញមករៀបជាឯកសារមកជួបដល់ខ្ញុំចឹងណាបាទហើយមួយទៀតខ្ញុំចង់និយាយអំពីការជួយឧបត្ថម្ភការជួយឧបត្ថម្ភរបស់គណៈបកសម្ព័ន្ធដើម្បីវិជាតស័យយើងបានស្ដាប់លោកប្រធានគាត់និយាយមកប្រឹកណាបាទលោកប្រធានគាត់និយាយមកប្រឹកត្រឹមហ្នឹងហើយសួរថាតើក្នុងមកប្រឹកហ្នឹងលោកប្រធាននិយាយខ្លះបាទគាត់មានបបួលថាឲ្យបងប្អូនអ្នកអញ្ជើញមកក្រៃអ្នកស្ដាប់នៃជំនាញក្រៃហ្នឹងបោះស្នោតឲ្យគណៈបណ្ណាដែរបាទបោះស្នោតឲ្យគណៈបណ្ណាដែរអញ្ចឹងវាអត់មានប៉ះពាល់ទេបងប្អូនគណៈបណ្ណាក្រៃបាទគណៈបប្រចាំក្រៃគណៈបកកម្មាក្រៃឲ្យតែបានមកស្ដាប់ទៅពិចារណាខ្លួនឯងចុះព្រោះថាគាត់និយាយនឹងត្រូវគ្រប់គ្រងគាត់បោះស្នោតគ្រប់គ្រងគាត់ទៅគាត់មិននិយាយត្រូវទេគាត់ចោលហើយបាទវាមានស្អីមានអីគ្រោះថ្នាក់ចាអញ្ចឹងវាអត់មានអីគ្រោះថ្នាក់ទេបាទបាទអញ្ចឹងការដែលជួយឧបត្ថម្ភហ្នឹងវាមិនក្រំតែយើងជួយឧបត្ថម្ភជាថវិកាតាមមុខប៉ុណ្ណោះទេនេះណាបាទគ្រាន់តែជួយកិច្ចគ្នាឲ្យស្ដាប់ទៅហើយពិភាក្សាគ្នាមើលតើលោកកម្មវាសនាហ្នឹងនិយាយហ្នឹងទៅឬក៏និយាយហ្នឹងភ័យបហាគេឬក៏អីដែលបើថាទីទានគេអញ្ចឹងណាបាទអញ្ចឹងយើងស្ដាប់ឲ្យយល់ហ្នឹងតែគ្នាឲ្យស្ដាប់ទៅស្ដាប់ឲ្យយល់ឆ្ងល់បែរណាដេញដោតួគាត់ដើម្បីឲ្យយើងអត់ឆ្ងល់បើថាយើងនៅតែឆ្ងល់ទៀតក៏ទៅយល់យើងលេខណានៅតែមិនយល់ទៀតអាហ្នឹងអត់មានវិធីសាស្ត្រអីទេបាទមានតែអីវាថាមិនខ្ញុំទៅចេះដែរខាងភាសាបាលីអាអោតិកម្មហ្នឹងបាទមានតែមិនអាចព្រោះនិយាយតាមប្រតកបតតាមបាទมันអាចប្របបានទេចែកយើងបែងចែកគ្នាចែកគ្នាទៅអត់មានអាចប្របបានទេចាបាទហើយមួយទៀតបាទមួយទៀតគេចង់និយាយអំពីបាទមានរុកទូបាទទៅគូតំតំមកខ្ញុំធម្មតាបាទតំតំដែរទៅវិទ្យាល័យដែរបាទគាត់និយាយប្រាប់ខ្ញុំទៅជួបគាត់ហ្នឹងតាមកេះអាស្ដាប់មើលទៅតែយល់ទោះបាត់ណាយយើងសាកសួរដេញដោគាត់ទៅខ្ញុំឲ្យលើគូសាទៀតបើតាមអញមិនចេះនិយាយជាមួយអាហ្នឹងគាត់មិនចង់សួរដេញដោទេព្រោះទៅដល់អញ្ចឹងទៅគាត់ថាមានតែបាត់គាត់ថាខ្ញុំតែមិនហ៊ានចូលទេស្ដាប់យល់ហើយយល់បើគាត់អត់ហ៊ានចូលគាត់ខ្លាចបែកឆ្នាំអើបងបានត្រាប់ហើយថាបែកឆ្នាំមកបែកយ៉ាងម៉េចបងបាទពីពួកគាត់ជាមន្ត្រីរាជការអញ្ចឹងលោកគ្រូនោះថាមន្ត្រីរាជការពេលបាត់ដល់បាត់ខ្ញុំទៅឃើញណាប
ាយ់ចាំឃើញគាត់អង្គុយចាំនៅអាតោវាចេញមកគាត់គាត់ឈ្មោះចូលបកបមួយចេញមកបកបមួយបាទសុទ្ធតែលោកគ្រូបកបមបាទគាត់ឃើញខ្ញុំថាខ្ញុំធ្វើអង្គុយគាត់ខ្ញុំដើរចេញមកអូបាទការងាររបស់គាត់ហ្នឹងបាទចាំហើយខ្លាំងតើគណៈបណ្ឌិតគាត់ទៅជាតតៃហ្នឹងធ្វើណែយើងចូលរួមជាមួយហ្នឹងខ្លាំង3ឆ្នាំហ្នឹងមកខ្ញុំដូចជាមិនយល់គាត់បាទគាត់ទៅធ្វើមកអស់3ឆ្នាំអូបាទដូចគាត់ថានរនេះស្ដាប់ឲ្យយើងតែគ្នាណែយើងខ្លួនឯងឲ្យតែគេឲ្យស្ដាប់ពុំមានដូចឯងចូលរួមមកបាទបាទបើយើងឲ្យមានលុយចូលរួមមកឲ្យបើយើងមិនយល់ទេមិនចូលរួមទេទុកលុយយើងទៅទទួលទានអីផ្សេងទៅក៏បានដែរយើងអត់ទៅអស់ដៃអស់ជើងទាញមកទេបាទបាទហើយបើមានសមត្ថភាពទៀតចូលឈ្មោះឲ្យគេបោះឆ្នោតទៅបើតាំងពីអាយុ25ឡើងអាចចូលឈ្មោះឲ្យគេបោះឆ្នោតបានហើយចា៎ណាឥឡូវនេះជារឿងរឿងនោះវាជារឿងរបស់គ្នាអញ្ចឹងហើយបានចាប់ចិត្តតែបដូរតាមចិត្តតែបដូរដោយការតែគេគេឯងហ្នឹងណាបាទពីព្រោះថារឿងហ្នឹងប្រយោជន៍បែបប្រយោជន៍ដែលដែលអ្នកណាម្នាក់មកយកឯកជននេះដូចបងប្អូនយើងមើលទៅដូចខ្ញុំចឹងបាទអីនេះកែគ្នាបាទចង់ទៅចង់សង្កាត់ហ្នឹងបាទចង់ទៅដល់សង្កាត់អីចឹងណាបាទខ្ញុំធ្វើបានប្រមាណខ្ញុំបាទបាទខ្ញុំធ្វើបានអីខ្ញុំពួកខ្ញុំដែលសុខភាពខ្ញុំមិនបានផងប៉ុន្តែមិនចេះខំប្រឹងហ្មងដល់ដើម្បីប្រយោជន៍របស់គ្នាណាបើប្រយោជន៍ដល់បងប្អូនទេអត់ពីបងប្អូនទៅកូនចៅយើងទាំងអស់គ្នាហ្នឹងបានទទួលប្រយោជន៍ការដែលយកទៅតែក្រោយអំពីស្ដាប់ការអបិបាយរបស់លោកប្រធានទៅយើងនិយាយអំពីយន្តការ800ហ្នឹងបាទខ្ញុំលន់មាត់ថាអឺហ្នឹងមិនមែនទេតាំងពីខ្ញុំអត់ដឹងស្គាល់គាត់ទេអត់ដឹងស្គាល់គាត់ទេតាំងពីបោះឆ្នោតលើកមួយគុំលើកមុននោះបាទហើយខ្ញុំកំពុងតរអាមានចាក់ទៅយូរហើយចឹងណាចាំពររយូរហើយដល់និយាយមកឆាប់ទៅវានិយាយទៅប្រែមានដោយអាអ្នកបាយអ្នកហោចាប់និយាយទៅបងប្អូនចាប់ទៅមានបាទប្រព័ន្ធដូចចាំបាទគាត់ឃើញខ្ញុំនិយាយទៅដូចជាឆាប់ត្រូវគ្នាបាទចឹងហើយបានចេះថាស្ដាប់ដឹងចេះថាស្ដាប់ហើយស្ដាប់ទៀតមានបងប្អូនគាត់គាត់និយាយថាអូទៅស្ដាប់វាអបិនវាស្ដាប់ទៅនិយាយអត់ដែរអត់ដែរទៅចោលឲ្យនិយាយអមកផ្លៃពីដល់នោះរឿងហ្នឹងវាមានតែរឿង8ចំណុចយន្តការ8ចំណុចតែប៉ុណ្ណាឲ្យតែនិយាយរឿងអាហ្នឹងនោះបាទមានតែយន្តការ8ចំណុចទេព្រោះឲ្យវាយើងមានអំណាចកណាមានអំណាចខ្ញុំគាត់និយាយដែរបើមានអំណាចដូចមានលុយចឹងចង់ហូបនឹងទៅចាប់អាបាតទៅទៀងកាហ្វេកបាតទៅប្រាច់ទៅយើងមានអំណាចហើយបើយើងអត់អំណាចដូចគាត់ថ្ងៃចឹងមានអំណាចអត់បើគេមកយកដីយើងគេចាប់យើងដាក់គុកទៀតហ៎ពីយកដីយើងគេចាប់យើងដាក់គុកទៀតគេត្រូវការលឹកមកដីគេមកដុំផ្សារលូយើងឥឡូវបើគេត្រូវការដុំផ្សារគេដេញយើងកណាត់ទាំងឡាយឲ្យទៅនៅរស់វាសេរីណាស់ហ្នឹងទៅទៅក្រៃគាត់គោមកត្រីទៅអីគេមិនចេញទៅឲ្យយើងផងហ្នឹងបាទឥឡូវគេមានអំណាចចឹងណាអញ្ចឹងបានថាការដែលមានអំណាចហ្នឹងដូចមានលុយចឹងបាទមានអំណាចដូចមានលុយអញ្ចឹងហើយបានជារបស់យើងហ្នឹងក្រុមរបស់យើងហ្នឹងគឺថាខិតខំណាខិតខំបញ្ជូលឲ្យបងប្អូនហ្នឹងឲ្យយល់ឲ្យច្បាស់មែនទេទៅឲ្យបងប្អូននេះចេះបញ្ជូលទៀតតែតែគ្នានឹងបន្តទៅទៀតបាទតាពួកអីពួកអីតែចង់ឲ្យបានមានអំណាចរបស់គ្នាតើមានអំណាចរបស់គ្នាមានសេចក្តីសុខរបស់គ្នាបងប្អូនមានសេចក្តីសុខរបស់គ្នាបាទហើយមួយទៀតខ្ញុំចង់និយាយអំពីរឿងខាងពុទ្ធសាសនាសំពុកខ្ញុំអត់ដែលគោះទេអត់ចេះពណ៌ឲ្យគេទេតែយល់តិចតិចយល់តិចតិចបាទ
គឺពុទ្ធសាសនាដែរមាសមាសដែលយើងថាមាសមាសមានគេមកសួរខ្ញុំគេថាមាសហ្នឹងយ៉ាងម៉េចមាសហ្នឹងគឺបងអាបងឬបងដែលពុកយើងឬបងម្ដាយយើងហ្នឹងគេហៅមាសតើអញចេញចាំទៅវិញតើមាសហ្នឹងតែមានរបស់ពុទ្ធសាសនាមិនមែនមាសហ្នឹងទេណាបាទបើចេះតែចេះមាសហ្នឹងគឺថាមនុស្សដែលបងម្ដាយយើងឬបងពុកយើងគេហៅមាសមិនមែនចឹងទេបាទបើចឹងទេមាសហ្នឹងគឺមាសចិត្តរបស់យើងនេះក្នុងចិត្តយើងដែរទៅគេគេនិយាយមកគេថាតែបបាក់អីអរុចាក់អីណាសោយនេះក្នុងនគរកាយហ៎មាសហ្នឹងនៅក្នុងខ្លួនយើងហ្នឹងកាយយើងនៅក្នុងខ្លួនយើងហ្នឹងមាសហ្នឹងហៅមាសហើយបាទអាហ្នឹងមកគេថាមាសឲ្យតែមាសណាវិញឥឡូវមាសហ្នឹងមួយទៀតឥឡូវសុំនិយាយរឿងមាសហ្នឹងដើម្បីចាំព្រះណាបងឲ្យព្រះអង្គនឹងធ្វើសមាធិកើតណាមាសនឹងយកកូនកំម3មកមាសមានកូនកំម3ព្រោះព្រះនាងរៀបការរតេតណ្ហាបាទមិនទៅខ្ញុំមិនទៅច្បាស់ទេប៉ុន្តែចាំទូលគូអញ្ចឹងទេណាបាទព្រះនាងរៀបការរតេតណ្ហារតេរៀបការតណ្ហាយកបច្ច័យព្រះហ្នឹងបងឲ្យទុយសមាធិនឹងរកឃើញនៃបធរហ្នឹងណាឲ្យទុយរកឃើញបធរអូយអត់តចង់ទៅតបទៅវិញដល់មករំហែតែចង់ទីនេះអត់តែចង់ប្រអប់ណាពីពួកអីអានោះកទុយដែរយើងថាបាក់ដែលលោកប្រធានលោកថាកបឲ្យយើងកទុយគេគូនឹងជាបរិយណោគេគូរូបចឹងបងប្អូនឲ្យឃើញណាបាទរូបវិញជាភៀមមករំមីដាក់ប្រអប់ញ៉ៃញ៉ោអីដាក់តែចង់ប្រអប់ណាដើម្បីប្រអប់កម្លោទៅយ៉ាងណាកូនមាននឹងគេយកអស់ចាញ់ទុំមានអានេះដល់ពំាត់ដល់ទៅកុំមុខឃៀវចាំណាមេរងទៅបងណាទៅបងកំពុងតែយើងដល់ណាបងបងកូនស្រេចបងនោះកូនស្រេចអញ្ចឹងបងនោះមានអ្វីអ្វីសពបែបយ៉ាងក្នុងវាមិននិយាយពីតរតបទេសំបីតដីស្មែនឹងយកតាអស់នេះរករយរកព័ន្ធនឹងណាបាទអញ្ចឹងពេលដែលទៅសមាធិទៅអារម្មណ៍នឹកឃើញដល់ដល់បបកញ្ញាដល់អញ្ចឹងណាអានឹងហើយព្រោះឲ្យព្រះអង្គរកអត់ព្រួយហ៎បាទប៉ុន្តែបើព្រះអង្គព្យាយាមចាញ់មាសហ្នឹងខំប្រឹងឲ្យបានឈ្នះមាស